សូមស្វាគមន៍មកកាន់ Channel មុំសៀសាជាថ្មីនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកអ្នកអំពីវិធីធ្វើនិងអត្ថប្រយោជន៍នៃការទទួលទានទឹកពោតបារាំងប្រសិនបើអ្នកចង់បានរូបមន្តដ៏ល្អបំផុតសម្រាប់សុខភាពសូមទស្សនារហូតដល់ចប់ដើម្បីទទួលបានចំណេះដឹងពេញលេញពីវីដេអូនេះខាងក្រោមនេះគឺជាវិធីធ្វើទឹកពោតបារាំងដើម្បីរៀបចំទឹកពោតបារាំងនេះជាដំបូងយើងត្រូវការពោតបារាំងចំនួន5ផ្លែដែលមានទំហំមធ្យមបន្ទាប់មកកាត់ចុងទាំងសងខាងរបស់ពោតបារាំងនិងពុះជាពាក់កណ្ដាលរួចដាក់ពោតបារាំងចូលក្នុងកែវហើយចាក់ទឹកចូលត្រាំទុករយៈពេលពេញមួយយប់នេះគឺជាអត្ថប្រយោជន៍ទាំងអស់ដែលរាងកាយរបស់អ្នកអាចទទួលបានពីទឹកពោតបារាំងពោតបារាំងទុកទៅដោយវីតាមីន B និង C ប៉ូតាស្យូមកាល់ស្យូមនិងអាស៊ីតហ្វូលិកការសិក្សាជាច្រើនបានបង្ហាញថាពោតបារាំងអាចមានគុណប្រយោជន៍យ៉ាងច្រើនចំពោះសុខភាពជាតិសរសៃខ្ពស់របស់ពោតបារាំងធ្វើឲ្យមានភាពប្រសើរឡើងសម្រាប់ប្រព័ន្ធរំលាយអាហាររបស់អ្នកมันត្រឹមតែជួយក្នុងការរំលាយអាហារឲ្យមានប្រសិទ្ធភាពជាងមុនប៉ុណ្ណោះទេប៉ុន្តែវាជួយបំបាត់ការឃ្លានដោយជួយឲ្យអ្នកឆ្អែតបានយូរអ្នកស្រាវជ្រាវក៏បានរកឃើញថាជាតិសរសៃដែលមានគ្រប់គ្រាន់ក្នុងចំណីអាហារជួយរក្សាជាតិស្ករក្នុងឈាមឲ្យមានតុល្យភាពសារធាតុប្រឆាំងអុកស៊ីតកម្មដែលមាននៅក្នុងវីតាមីន A និង B ក៏អាចការពារសុខភាពស្បែកដោយជំរុញដល់ការព្យាបាលបានលឿនកាត់បន្ថយស្នាមសន្លាក់និងមុននិងបំបាត់ស្នាមជ្រីវជ្រួញទឹកពោតបារាំងក៏ត្រូវបានគេប្រើដើម្បីព្យាបាលការឈឺបំពង់កនិងក្អកធ្ងន់ធ្ងរចំពោះអ្នកណាដែលឈឺបំពង់កនិងក្អកអាចទទួលទានទឹកពោតបារាំងដោយសារតែវាមានលក្ខណៈសម្បត្តិប្រឆាំងនឹងបាក់តេរីនិងប្រឆាំងនឹងមេរោគពោតបារាំងមានផ្ទុកនូវអាំងស៊ីលីនដែលមានប្រយោជន៍សម្រាប់ការព្យាបាលជំងឺទឹកនោមផ្អែមទឹកពោតបារាំងអាចជួយកាត់បន្ថយកម្រិតជាតិស្ករនៅក្នុងឈាមដូច្នេះទទួលទានទឹកពោតបារាំងជាប្រចាំដើម្បីគ្រប់គ្រងជំងឺទឹកនោមផ្អែមពោតបារាំងក៏ជួយព្យាបាលជំងឺរាករូសកាត់បន្ថយកម្រិតកូលេស្តេរ៉ុលឲ្យនៅទាបជួយឲ្យមានការធូរស្បែកពីការទល់លាមកកាត់បន្ថយការវាយប្រហារដោយជំងឺហឺតនិងជួយពង្រឹងឆ្អឹងវាជាគុណប្រយោជន៍ដ៏អស្ចារ្យក្នុងពេលមានផ្ទៃពោះទាំងម្ដាយនិងកូនសមាសធាតុប្រឆាំងអុកស៊ីតកម្មផ្សេងៗនៃពោតបារាំងមានប្រយោជន៍ខ្លាំងណាស់ក្នុងការប្រយុទ្ធប្រឆាំងនឹងរ៉ាឌីកាល់សេរីហើយវីតាមីន C ខ្ពស់ក៏ជួយក្នុងការបង្កើនភាពស៊ាំរបស់រាងកាយផងដែរនៅពេលព្រឹកសូមស្រង់យកផ្លែពោតបារាំងចេញពីទឹកអ្នកត្រូវពិសាវានៅពោះទទេមុនពេលញ៉ាំអាហារយ៉ាងហោចណាស់30ទៅ45នាទីដើម្បីទទួលបានលទ្ធផលល្អបំផុតអ្នកអាចដាក់ទឹកពោតបារាំងនៅក្នុងទូទឹកកកដើម្បីរក្សាវាឲ្យនៅតែស្រស់និងមានរសជាតិឆ្ងាញ់ខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកប្រសិនបើអ្នកចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងកន្លឹងបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំសូមជួបតែសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត